លោកនាងជាទីគោរពរាប់អានកន្លងមកតំបន់បឹងទំពុនតែងតែទទួលរងនឹងការជន់លិចផ្លូវនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងម្ដងម្ដងដែលបង្កការលំបាកដល់ប្រជាពលរដ្ឋដែលជាអ្នកធ្វើដំណើរហើយការជន់លិចផ្លូវនោះទៀតសោតក៏មានរយៈពេលច្រើនថ្ងៃផងដែរប៉ុន្តែនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះលោកចៅសង្កាត់វ័យក្មេងនៃសង្កាត់បឹងទំពុនទី2បានដាក់ចេញនូវវិធីនៃការដោះស្រាយជាបន្តបន្ទាប់រហូតធ្វើឲ្យការលិចផ្លូវនេះបានកាត់បន្ថយរយៈពេលយូរថ្ងៃមកត្រឹម2ទៅ3ម៉ោងឬក៏មួយយប់ក៏ស្រកអស់ទៅវិញតើអាជ្ញាធរសង្កាត់បឹងទំពុនទី2ដោះស្រាយយ៉ាងដូចម្តេចចំពោះបញ្ហាលិចផ្លូវនេះតើពលរដ្ឋមានការសាទរនិងសប្បាយចិត្តបែបណានៅថ្ងៃនេះខ្ញុំបាទនឹងជួបជាមួយនឹងលោកអ៊ុំហ៊ុនជុនហេងដែលជាចៅសង្កាត់បឹងទំពុនទី2ដូចតទៅបាទជម្រាបសួរលោកចៅសង្កាត់បាទបាទជម្រាបសួរបាទអរគុណច្រើនលោកចៅសង្កាត់ដែលបានជាចូលរួមកម្មវិធីរបស់យើងនៅថ្ងៃនេះកន្លងមកខ្ញុំធ្លាប់បានជួបលោកដែរលោកបានបញ្ជាក់ថាចំណុចសំខាន់មួយបញ្ហាប្រឈមសំខាន់មួយដែលលោកចូលមកកាន់តំណែងជាចៅសង្កាត់នេះត្រូវដោះស្រាយមុនគេនេះគឺបញ្ហាពេលព្រៀងម្ដងម្ដងទឹកលិចផ្លូវតើម្ដងមកនេះលោកបានដោះស្រាយយ៉ាងដូចម្ដេចបាទសូមជួយបាទអរគុណមែនទែនទៅមុននឹងខ្ញុំជាប់ជាចៅសង្កាត់នេះកាលខ្ញុំជាបេក្ខជនបាទថាមុនពេលបោះឆ្នោតជ្រើសរើសចៅសង្កាត់នេះគឺខ្ញុំបានធ្វើការចុះសិក្សាស្រាវជ្រាវនៅក្នុងតំបន់បឹងទំពុនទី2ផងយើងនេះថាតើអ្វីដែលជាតម្រូវការផងប្រជាពលរដ្ឋអ្វីដែលជាចំណុចដែលប្រជាពលរដ្ឋចង់ឲ្យអាជ្ញាធរផងយើងក្នុងការដោះស្រាយបញ្ហាជូនពួកគាត់ហើយក្នុងនោះគឺក្រោយពេលការសិក្សាស្រាវជ្រាវរបស់ខ្ញុំហើយគឺយើងឃើញថាបញ្ហាទឹកលិចគឺជាបញ្ហាមួយប្រឈមដ៏សំខាន់ដែលប្រជាពលរដ្ឋរបស់យើងលោកចង់ឲ្យអាជ្ញាធរយើងដោះស្រាយបន្ទាប់ពីបញ្ហាផ្សេងៗទៀតហើយជាក់ស្ដែងក្នុងកំឡុងពេលដែលខ្ញុំជាបេក្ខជននោះខ្ញុំក៏ឃើញពិសេសតែទិដ្ឋភាពដែលខ្ញុំចាំរហូតមកដល់ថ្ងៃនេះគឺសិស្សានុសិស្សទាំងអស់គឺនៅពេលដែលមានភ្លៀងធ្លាក់មកម្ដងគឺលោកអត់បានរៀនសូត្រទេបាទសាលាគឺត្រូវបិទទ្វារទាំងថ្នាក់បឋមក៏ដូចជាថ្នាក់វិទ្យាល័យបងប្អូនអាជីវករប្រជាពលរដ្ឋរបស់យើងពេលខ្លះលោកអត់បានលក់ដូរទេដោយសារទឹកលិចជាពិសេសអ្នកធ្វើការអ្នកដែលឆ្លងកាត់ផ្លូវនៅក្នុងសង្កាត់ផងយើងគឺលោកពិបាកក្នុងការធ្វើដំណើររូបភាពបែបនេះហើយដែលជំរុញឲ្យខ្ញុំគូផ្សំជាមួយនឹងការសិក្សាស្រាវជ្រាវរកប្រភពនៃបញ្ហាទៀតទើបខ្ញុំគិតថានៅសង្កាត់បឹងទំពុន2បញ្ហាដែលត្រូវដោះស្រាយបន្ទាន់នោះគឺពាក់ព័ន្ធនឹងបញ្ហាលូដែលជាបញ្ហាមួយអតិភិបក្នុងការដោះស្រាយមុនគេបាទម្ដងមកនេះលោកដោះស្រាយយ៉ាងម៉េចដែរមានន័យថាយើងដាក់លូឬក៏កាយដាក់ផ្លូវយ៉ាងម៉េចដែរដើម្បីឲ្យវាកាត់បន្ថយរយៈពេលនៃការលិចផ្លូវពីមុនមកលិចរយៈពេលច្រើនថ្ងៃឥឡូវមក2 3ម៉ោងឬក៏មួយយប់អស់ទៅវិញបាទកន្លងមកនេះដំណោះស្រាយរបស់យើងធ្វើជា3រូបភាពបាទទី1គឺយើងបដូរប្រព័ន្ធលូបដូរគម្របលូបានន័យថាគម្របលូយើងដឹងហើយគម្របលូនៅយើងនេះគឺខុសពីកន្លែងគេអាចថាប្រទេសមួយចំនួនយើងអត់មានលូដើម្បីរំដោះទឹកផ្សេងលូរំដោះកាកសំណល់ផ្សេងទេបច្ចុប្បន្ននេះគឺយើងលូមេមួយនេះគឺយើងរំដោះទាំងទឹករំដោះទាំងកាកសំណល់តាមផ្ទះបាទអញ្ចឹងគម្របលូគឺយើងបានបដូរពីគម្របដែលជិតឆឹងដែលมันមានចម្រោះទឹកចូលយើងដូរអាចដាក់ថាគម្របដែកដើម្បីឲ្យទឹកនៅពេលដែលភ្លៀងមកនៅលើដងផ្លូវដកលើដងផ្លូវវាអាចហូរទៅតាមចន្លោះលូនឹងគម្របដែកទាំងតែម្ដងទី2គឺយើងបានអនុវត្តទៅលើមូលនីតិសង្កាត់ប្រចាំឆ្នាំតែរាជរដ្ឋាភិបាលបានវិភាគមកគុំសង្កាត់នោះគឺយើងបានអនុវត្តគម្របមូលនីតិសង្កាត់ជាក់ស្ដែងដូចជាខ្ញុំមកកាន់រយៈពេល7 2ឆ្នាំមកនេះគឺយើងបានអនុវត្តមូលនីតិសង្កាត់គម្របទី1នោះគឺឆ្នាំ2022តែយើងបានដាក់លូថ្មីប្រវែង470ម៉ែត្រនៅផ្លូវ26បេតេនេះដែលជាកន្លែងមួយលិចទឹករ៉ាំរ៉ៃពេលខ្លះអាចមានថាស្លែកាន់ឬផ្លូវនេះតែម្ដងបាទហើយទី2
គឺយើងបានអនុវត្តមូលនិធិសកាត់ដូចគ្នាដែរពាក់ជាក់ស្ដែងដូចជាឆ្នាំ2024នេះគឺយើងបានកំពុងអនុវត្តមូលនិធិសង្កាត់ដែលយើងធ្វើប្រព័ន្ធលូថ្មីនៅផ្លូវ 87BT ដែលមានប្រវែង 1515 ម៉ែត្របាទនេះជាការដោះស្រាយរបស់យើងកន្លងមកពាក់ព័ន្ធនឹងការជន់លិចនេះឯងបាទលទ្ធផលយ៉ាងម៉េចវិញបាទ2ឆ្នាំដែលលោកខិតខំដោះស្រាយបញ្ហានេះតើលិចយូរថ្ងៃទៀតទេបាទជារួមមកដល់គិតត្រឹមថ្ងៃនេះដែលយើងអាចនិយាយបានថាលើនេះថាចូលដល់វស្សាហើយយើងអាចវាតម្លៃបានថារយៈពេលនៃការលិចលង់បើយើងធ្វើការប្រៀបធៀបពីមុនហើយនឹងឥឡូវនេះឃើញថាមានការលិចនឹងរយៈពេលខ្លីហើយជាទិសដៅផងយើងបន្តទៅទៀតនោះគឺយើងនឹងពន្លឿនការលិចនេះឲ្យកាន់តែរយៈពេលខ្លីមែនទែនអាចថាជាមហិច្ឆតាទៅថ្ងៃអនាគតជាក្តីប្រាថ្នារបស់ខ្ញុំតែម្ដងគឺមិនចង់ឲ្យសង្កាត់បឹងពុន2មានការលិចលង់បន្តទៀតទេបាទអញ្ចឹងមានន័យថាដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺថាបើសិនជាភ្លៀងអញ្ចឹងភ្លៀងចប់2-3ម៉ោងក្រោយឬក៏មួយយប់ហ្នឹងគឺអស់ហើយទឹកហ្នឹងលែងជន់ឬក៏ដកទឹកទៀតហើយបាទបាទលោកអាចបញ្ជាក់ឡើងវិញបន្តិចមែនទេលោកជាម្ចាស់មូលដ្ឋានសង្កាត់ហ្នឹងអ្នកមើលការគាត់ត្រូវនឹងហ្នឹងតែមូលហេតុនេះបានជានៅសង្កាត់បឹងពុនទី2កន្លងមកហេតុតែបានជាមានការដកទឹកច្រើនចេះដោយសារភូមិសាស្ត្រយ៉ាងម៉េចទេបាទទី1ខ្ញុំសូមឲ្យបងប្អូនអាចថាក្នុងកិច្ចសម្ភាសន៍នៅពេលនេះចាប់អារម្មណ៍បាទកតាទីតាំងភូមិសាស្ត្រសង្កាត់បឹងទំពុនទី2គឺជាតំបន់ភូមិសាស្ត្របាតខ្ទះបាទអាចថាបងប្អូនអ្នករស់នៅតំបន់បឹងទំពុនទី2ឬអាចនិយាយថាប្រជាពលរដ្ឋណាខ្លះដែលគាត់ចង់ដឹងនៅអ្វីដែលខ្ញុំនិយាយពេលនេះអាចពិសោធន៍ខ្លួនឯងបានគឺយើងជិះឡើងទួលទេបាទក្នុងបរិវេណសង្កាត់យើងគឺបាតខ្ទះយើងជិះឡើងទួលបាទអញ្ចឹងតំបន់យើងគឺជាតំបន់ទំនាបជាតំបន់មួយរងទឹកភ្លៀងបើយើងគិតអំពីខណ្ឌទាំង14នៅក្នុងរាជធានីភ្នំពេញមានខណ្ឌចំនួន4ដែលបានហូរទឹកមកតំបន់របស់យើងនេះដោយសារសង្កាត់របស់យើងគឺមានស្ថានីយ៍បូមទឹកមួយដែលយើងហៅថាស្ថានីយ៍បូមទឹកបឹងទំពុនបាទអញ្ចឹងទឹកទាំងអស់ត្រូវមកដាក់ទីនេះបាទអញ្ចឹងរាល់ដងនេះគឺការលិចលង់គឺអាចថាយើងក្រោយគេបានស្រកក្រោយគេដោយសារយើងតំបន់ទំនាបហើយជាតំបន់មួយរងទឹកភ្លៀងបាទបាទសម្រាប់ការចូលរួមវិញខ្ញុំគិតថាសង្កាត់តែមួយគឺពិបាកនៅក្នុងការដោះស្រាយបញ្ហាប្រជាពលរដ្ឋក្នុងមូលដ្ឋានឬក៏ភាគីពាក់ព័ន្ធផ្សេងទៀតតែគាត់ចូលរួមយ៉ាងម៉េចដែរដើម្បីដោះស្រាយបញ្ហានេះហើយលទ្ធផលមកគឺមានភាពល្អប្រសើរពីមួយឆ្នាំទៅមួយឆ្នាំទៅបាទជារួមឆ្លងកាត់បទពិសោធន៍នៃការចូលរួមរបស់ប្រជាពលរដ្ឋរបស់យើងកន្លងមកនេះគឺសង្កាត់ផងយើងបានធ្វើការផ្សព្វផ្សាយតាមរយៈច្រើនរូបភាពបាទទីមួយនោះគឺយើងផ្សព្វផ្សាយពួកគាត់អំពីការទុកដាក់សំរាមត្រូវចាំថាសម្រាប់វាក៏ជាផ្នែកមួយនៃការឲ្យធ្វើឲ្យទឹកនឹងលេចដែរបើនិយាយថាម៉េចប្រសិនបើយើងគ្រប់គ្រងសម្រាប់នឹងមិនបានល្អទេតាមផ្ទះមួយមួយសម្រាប់ឃើញតែមកកញ្ចប់មកកញ្ចប់ប៉ុណ្្នឹងទេប៉ុន្តែបើវាប្រមូលផ្ដុំគ្នាអាចទៅជាភ្នំសម្រាប់ហើយអញ្ចឹងសម្រាប់ទាំងអស់ហ្នឹងយើងបញ្យលពួកគាត់ថាសម្រាប់ទាំងអស់ហ្នឹងបើបងមិនទុកដាក់បានល្អទេសម្រាប់ហ្នឹងវានឹងហូរទៅតាមទឹកទៅកៀងនៅកន្លែងមាត់លូហើយនៅពេលដែលបាទកៀងមាត់លូធ្វើទឹកនឹងឲ្យទឹកมันអាចហូរលឿនទេអញ្ចឹងទឹកវានៅដក់លើផ្លូវបាទនេះទី1យើងពាក់ព័ន្ធបញ្យលក្នុងការទុកដាក់សម្រាប់ហើយកន្លែងនេះគឺយើងបានធ្លាប់បានសហការជាមួយក្រុមហ៊ុនសិនត្រីក៏ដូចជាអាជ្ញាធររបស់យើងនឹងបានចុះផ្សព្វផ្សាយផ្ទាល់អំពីផលប៉ះពាល់ការទុកដាក់ការបញ្ចេញសម្រាប់ឡើងឡើងតែការចូលរួមវានៅមានកម្រិតនៅមានកម្រិតនៅឡើយទៀតបាទកន្លែងនេះខ្ញុំអាចថាជាសារមួយខ្ញុំជូនទៅដល់បងប្អូនប្រជាពលរដ្ឋផងយើងជាពិសេសអ្នកដែលរស់នៅក្នុងសង្កាត់បឹងទំពុនទី2ផងយើងនេះសូមធ្វើម៉េចត្រូវគិតថាបងប្អូនគឺជាចំណែកមួយនៃបញ្ហាបាទយើងខ្ញុំក្នុងនាមអាជ្ញាធរគឺយើងទទួលស្គាល់ថានេះជាកាតព្វកិច្ចជាភារកិច្ចរបស់អាជ្ញាធរដែលត្រូវជួយដោះស្រាយបញ្ហាក្នុងមូលដ្ឋានប៉ុន្តែប្រជាពលរដ្ឋគឺជាធាតុចូលមួយដែលមិនអាចខ្វះបានក្នុងការដោះស្រាយបញ្ហាជាមួយយើងខ្ញុំបាទក្នុងនាមលោកជាចៅសង្កាត់មានការសប្បាយចិត្តបែបម៉េចដែរចំពោះការដោះស្រាយបញ្ហាដែលលោកគិតថាសំខាន់
ហើយលទ្ធផលវាចេញមកអាចថាចូល 70-80% ហើយលោកមានការសប្បាយចិត្តបែបមិនដែរហើយពាជ្ញីរដ្ឋមូលដ្ឋានដែលលោកចោះទៅសួរសុខទុក្ខនោះតើគាត់សប្បាយចិត្តបែបមិនដែរដែលយើងដោះស្រាយបញ្ហាលេខទឹកនេះបានសូមជឿបាទកន្លងមកខ្ញុំតែងតែចាត់ទុកថាពាជ្ញីរដ្ឋគឺជាកញ្ចក់បាទជាកញ្ចក់ឆ្លុះបញ្ចាំងអំពីសកម្មភាពរបស់អាជ្ញាធរជាក់ស្ដែងក្រោយពេលយើងបានដោះស្រាយបញ្ហាពាជ្ញីពិសេសមានបញ្ហាច្រើនប៉ុន្តែខ្ញុំនិយាយរឿងទឹកលេខនេះគឺមានការទទួលស្គាល់សាទរច្រើនពីប្រជាពលរដ្ឋហើយក្នុងនាមខ្ញុំជាអ្នកផ្ដល់សេវាជាអ្នកតំណាងឲ្យពួកគាត់ជាអ្នកបម្រើពួកគាត់មិនមែនជាចៅហ្វាយនេះពួកគាត់គឺខ្ញុំសប្បាយចិត្តបានន័យថាអ្វីដែលខ្ញុំបានធ្វើនេះគឺបានលទ្ធផលល្អបានន័យថាដូចជំងឺអញ្ចឹងខ្ញុំដាក់ថ្នាំទៅគឺព្យាបាលបានអញ្ចឹងជាមហិច្ឆតាផងខ្ញុំថ្ងៃមុខទៅទៀតខ្ញុំនឹងធ្វើឲ្យអភិវឌ្ឍសង្កាត់ផងយើងជាពិសេសពាក់ព័ន្ធជាមួយនឹងទឹកលិចក្នុងមូលដ្ឋាននេះឲ្យកាន់តែល្អប្រសើរមែនទែនហើយតែខ្ញុំបញ្ជាក់ពីមុនមិញហ្នឹងហើយថាជាក្តីសុបិនរបស់ខ្ញុំតែខ្ញុំមានអាណត្តិមួយអាណត្តិរយៈពេល5ឆ្នាំទៀតអញ្ចឹង3ឆ្នាំទៀតលោកអាចនឹងខ្ញុំនឹងខិតខំប្រឹងបន្ថែមទៀតដើម្បីក្តីសម័យខ្លួនឯងថាឲ្យលេខបង់ទៅពុន2នឹងលែងមានការលេខទឹកបាទអរគុណច្រើនលោកជុនហេជាចុងក្រោយខ្ញុំចង់ឲ្យលោករៀបរាប់ត្រួសទៀតដែលស្រាប់តែពេលវេលាយើងខ្លីដែរចង់ឲ្យលោកជម្រាបជូនអំពីលទ្ធផលការងារដែលលោកសម្រេចបានរយៈពេល2ឆ្នាំនេះតើអាចជម្រាបជូនខ្លីៗបានទេថាលទ្ធផលអីខ្លះដែលលោកបានសម្រេចបានសូមជួយបាទទី1ជាលទ្ធផល2ឆ្នាំមកនេះដែលខ្ញុំនិយាយបន្ថែមបន្តិចចុះខ្ញុំតែងតែជួបសនេសនាលមួយប្រជាជនយើងថាខ្ញុំទើបមានអាយុ2ឆ្នាំទេដោយក្មេងម្នាក់ដែលទើបរៀនដើរទេប៉ុន្តែលទ្ធផល2ឆ្នាំនេះគឺយើងធ្វើបានកិច្ចការងារច្រើនជាពិសេសគឺដោះស្រាយបញ្ហាឲ្យបងប្អូនប្រជាពលរដ្ឋផងយើងបាទទី1ពាក់ព័ន្ធនឹងការផ្តល់សេវាបាទគឺយើងបានអនុវត្តទៅតាមយន្តការច្រកចេញចូលតែមួយរបស់ក្រសួងមហាផ្ទៃសេចក្តីណែនាំលេខ018នេះគឺយើងបានអនុវត្តចាប់ពីពាក់កណ្ដាលឆ្នាំ2022រហូតមកដល់ពេលបច្ចុប្បន្នបាទហើយយន្តការច្រកចូលជាមួយនេះគឺបងប្អូនប្រជាពលរដ្ឋផងយើងអាចទៅធ្វើការសុំសេវាទទួលសេវាអីគឺនៅកន្លែងសាលាសង្កាត់ផ្ទាល់តែម្ដងដែលយើងមានមន្ត្រីបដិសន្ធារកិច្ចក៏ដូចជាមន្ត្រីព័ត៌មានចាំផ្ដល់ព័ត៌មានជូនបងប្អូននៅទីនោះនេះចំណុចទី1ទី2ពាក់ព័ន្ធនឹងការងារហេដ្ឋារចនាសម្ព័ន្ធដោយខ្ញុំបានបកស្រាយតាមពីខាងដើមមកហើយគឺយើងធ្វើបានកិច្ចការងារច្រើនទី1គឺសមិទ្ធផលដែលខ្ញុំមកកាន់ដំបូងនេះគឺការបដូរប្រព័ន្ធលូថ្មីដែលជាមូលនិធិសង្កាត់ឆ្នាំ2022ឆ្នាំ2023ក៏មូលនិធិសង្កាត់ដូចគ្នាដែរគឺយើងធ្វើបានផ្លូវជាង 1,000 ម៉ែត្រនៅក្នុងសង្កាត់ដែលមានចំនួន7ទីតាំងហើយនឹងសមិទ្ធផលធំទី3មួយទៀតនោះគឺរាល់ថ្ងៃនេះយើងកំពុងតែអនុវត្តមូលនិធិសង្កាត់ឆ្នាំ2024ដែលយើងធ្វើលូប្រវែង1515ម៉ែត្រដែលជាមូលនិធិសង្កាត់ឆ្នាំ2024កន្លែងនេះខ្ញុំសូមរំលឹកបន្ថែមបាទចំពោះសមិទ្ធផលមកដល់ថ្ងៃនេះបច្ចុប្បន្ននេះប្រត្រឹមម៉ោងនេះតែម្ដងបាទជួបជាមួយបងពិធីករគឺយើងមានគម្រោងថ្នាក់ជាតិច្រើនថែមទៀតប៉ុន្តែអនុវត្តបច្ចុប្បន្ននេះមាន4ធំធំដែលទី1នោះគម្រោងថ្នាក់ជាតិដែលយើងធ្វើនៅផ្លូវ705ស្ថិតនៅក្នុងភូមិថ្នោតជ្រុំ4ដែលមានប្រវែង446ម៉ែត្រលូមកកាត់1ម៉ែត្រកន្លះបាទគម្រោងធំទី2របស់ថ្នាក់ជាតិដែរនោះគឺនៅផ្លូវ108ភូមិថ្នោតជ្រុំ3ក្បែរសហរីបូមទឹកបឹងទំពុននេះគឺប្រវែង192ម៉ែត្រលូមកកាត់2ម៉ែត្រផ្លោះបានន័យថាធំ4ម៉ែត្របាទហើយលូនេះគឺជាលូមួយមេសម្រាប់រំដោះទឹកចេញពីសង្កាត់បឹងទំពុនទី2របស់យើងតែម្ដងសមិទ្ធផលធំទី3មួយទៀតរបស់ថ្នាក់ជាតិដែរគឺគម្រោងដែលយើងកំពុងតែធ្វើនេះរបស់ថ្នាក់ជាតិគឺយើងធ្វើចាប់ពីបលាយបង្ទពុនក្បែរស្ថានីយ៍នឹងធ្វើរហូតមកដល់ផ្លូវ69បេតេកាត់ផ្លូវ24បេតេផ្លូវ45បេតេផ្លូវ89បេតេនិងផ្លូវ69បេតេបាទអញ្ចឹងប្រសិនបើគម្រោងទាំងអស់នេះយើងអាចអនុវត្តទៅបានជោគជ័យខ្ញុំគិតថាក្តីសម័យរបស់ខ្ញុំនឹងក្លាយជាការពិតបាទអរគុណចុងក្រោយមួយទៀតចាស់លោកជុនហេខ្ញុំធ្លាប់
ឃើញសាររបស់លោកជាបន្តបន្ទាប់នៅពេលលោកបង្ហោះនៅលើ Facebook លោកថានៅជាប់ជាមួយប្រជាពលរដ្ឋចង់ជាឡើងនឹងតិចថាតើលោកចង់មានន័យយ៉ាងម៉េចដែរបាទសូមជួយជារួមខ្ញុំតែងតែគិតថាក៏អីដែលខ្ញុំអង្គុយរាល់ថ្ងៃនេះគឺប្រជាជនជាអ្នកផ្ដល់ឲ្យបាទអញ្ចឹងខ្ញុំត្រូវតែនៅរួមសុខរួមទុក្ខជាមួយបងប្អូនប្រជាពលរដ្ឋខ្ញុំតែងតែជំរាបគាត់ថាបងប្អូនជិះកាត់ផ្លូវនឹងទឹកលេងមិនមែនពិបាកតែបងប្អូនទេខ្ញុំក៏ពិបាកជាមួយបងប្អូនដែរបងប្អូនពិបាកក៏ខ្ញុំពិបាកដូចគ្នាដែរនេះជាចំហររបស់ខ្ញុំនៅជាមួយពួកគាត់បាននេះថារួមទាំងសុខរួមទាំងទុក្ខអត់មានរួមតែសុខទេបាទបាទអញ្ចឹងគ្រប់អរគុណលោកចៅសង្កាត់អ៊ុំហួយជុនហេងដែលបានជួយចូលរួមកម្មវិធីរបស់យើងនៅពេលនេះបាទ